បាទសំណួរសួរថាតើយុវជនគួរជ្រើសរើសជំនាញអីនៅមហាវិទ្យាល័យជាសំណួរដែលវាខមមិនផ្សេងផ្សេងឆ្លើយច្រើនមកឲ្យនៅប្រទេសកម្ពុជាយើងហើយឥឡូវនេះខ្ញុំចូលខ្លួនមកចែករំលែកដែរមូលហេតុដែលស្អាខ្ញុំឆ្លងកាត់មហាវិទ្យាល័យច្រើនហើយខ្លួនរបស់ខ្ញុំរើសជំនាញខុសច្រើនដែរនៅពេលដែលខុសច្រើននេះចង់នឹងថាតើធ្វើម៉េចឲ្យបងប្អូនរើសត្រូវវិញអញ្ចឹងខ្ញុំចង់ចែករំលែកដូច្នេះយើងស្ដាប់ទាំងអស់គ្នាមើលតើខ្ញុំមានធីបអីកំណត់អីដែលចង់ចែករំលែកទៅបងប្អូន សង្គមបានផ្លាស់ប្ដូរពេលវេលាចេះតែដើរទៅមុខនិរិយការគណនេយ្យសេដ្ឋកិច្ចបានខ្លាចទៅជាដំណើរការឲ្យមានទីផ្សារការងារដែលមានទំនាក់ទំនងនឹងការជ្រើសរើសជំនាញសិក្សាក្នុងมหาวิทยาลัยរបស់យុវជនប៉ុន្តែការជ្រើសរើសជំនាញសិក្សាមហាវិទ្យាល័យរបស់យុវជននៅតែមិនទាន់មានក្របខណ្ឌច្បាស់លាស់នៅឡើយទេហើយជាលទ្ធផលយើងឃើញថាទី1យើងសង្កេតឃើញថាយុវជនរៀនមហាវិទ្យាល័យច្រើនក្នុងពេលតែមួយទី2 យុវជនក៏ត្រូវចំណាយពេលរៀនភាសាបរទេសច្រើនធ្វើឲ្យមានសម្ពាធនិងខាតពេលវេលាទី3យុវជនខ្លះត្រូវបង្ខំចិត្តរៀនជំនាញដែលខ្លួនមិនចង់ចិត្តទី4ហើយស្ថានភាពអកក្រក់បំផុតនោះគឺយើងឃើញថាមានយុវជនដែលបោះបង់ការសិក្សារៀនសូត្រពាក់កណ្តាលទី5ចុងក្រោយយុវជនខ្លះបានធ្វើការមិនត្រូវជំនាញរបស់ខ្លួនឡើយបាទសំណួរសួរថាតើយុវជនគួរជ្រើសរើសជំនាញអ្វីនៅមហាវិទ្យាល័យ ជាសំណួរដែលវាខមិនផ្សេងផ្សេងឆ្លើយច្រើនមកឲ្យនៅប្រទេសកម្ពុជាយើងហើយឥឡូវនេះខ្ញុំចូលខ្លួនមកចែករំលែកដែរមូលហេតុដែលខ្ញុំឆ្លងកាត់មហាវិទ្យាល័យច្រើនហើយខ្លួនរបស់ខ្ញុំរើសចំណេះខុសច្រើនដែរនៅពេលដែលខុសច្រើននេះចង់ដឹងថាតើធ្វើម៉េចឲ្យបងប្អូនរើសត្រូវវិញអញ្ចឹងខ្ញុំចង់ចែករំលែកដូច្នេះយើងស្ដាប់ទាំងអស់គ្នាមកតើខ្ញុំមានធីបអីកំណត់អីដែលចង់ចែករំលែកទៅបងប្អូនទាំងអស់មាន5ដូចយ៉ាងក្រោមចំណុចទី1បងប្អូនគួរតែមើលទេប្រសបត oe ខ្លួនតើបងប្អូនប៉ាកែអីជាងគេ តែទេវកសលជិងពិបាកមើលងាយចេះវិញងាយថាប្អូនចូលចិត្តអីជាងគេហើយអ្នកតន្ត្រីតែងជិះរឿយៗប្រាប់ថាប្អូនចូលចិត្តធ្វើអីជាងគេដោយមានលទ្ធផលល្អជាងគេហើយបើអាចនោះប្អូនសង្កេតខ្លួនឯងមើលថាប្អូនចូលចិត្តធ្វើអីជាងគេបានលទ្ធផលល្អជាងគេហើយធ្វើយូរតើបណ្ណាក៏អត់សឹកធុញដែរអញ្ចឹងក្នុងមនុស្សម្នេះអាចមានទេវកសលមួយពីរឯងមកជីវិតមិនអាចអត់ទេតែបើអ្នកខ្លាំងមកគេមានទេវកសល4 5ហ្នឹងស្រុកគេគេមាន គ្រូដែលអង្កេតទេបសោលរបស់សិស្សតាំងវិទយមកវាមាន checklist ជាអង្គុយសង្កេតគុណសម្ភារគេឲ្យសិស្សធ្វើឲ្យបានគេសានិដ្ឋានថាសិស្សម្នាក់ហ្នឹងថ្ងៃក្រោយទៅគួរតែធ្វើកិច្ចការនេះដើម្បីឲ្យបានលទ្ធផលល្អអញ្ចឹងទៅប៉ុន្តែនៅក្នុងស្រុកយើងប្រហែលជាអត់មានទេដែលថាយកអត់មានទុនធានដែលអាច identify កំណត់ទេបសោលរបស់កូនសិស្សបានអញ្ចឹងណាប៉ុន្តែមានចំណុចមួយគឺឧទាហរណ៍ដែលយើងគិតថាយើងបកកែខាង IT អញ្ចឹងទៅបន្ទាប់ទៅធ្វើយូរយូរទៅធុញ អញ្ចឹងដល់ពេលហើយយើងច្រឡំថាយើងមានតែប្រសាខាងហ្នឹងអញ្ចឹងមករយៈធំដែលយើងគិតថាយើងធ្វើហើយយើងចូលចិត្តយើងមានតែប្រសាតែតាមពិតអាហ្នឹងយើងច្រឡំសោះអាហ្នឹងខុសប្របាដែរហើយមួយទៀតអឺដូចខ្ញុំជាដើមអញ្ចឹងខ្ញុំចេះស្ដាយខ្ញុំប្រាប់ពេលយូរឆ្នាំកួសសម្ដើម្បីដឹងតែប្រសាខ្លួនឯងអញ្ចឹងនៅពេលនេះបងអូនអាចសង្កេតមើលតែប្រសាខ្លួនឯងពីតូចហ្នឹងតើហើយស្ដាប់ចាស់ចាស់ជីរឿយរឿយអឺចំណុចទី2ខ្ញុំគិតថាមិនមែនទៅដល់មហាវិទ្យាល័យហ្មងយើងរើសហេ ខ្ញុំត្រូវមើត្រៀមខ្លួនតាំងពីថ្នាក់វិទ្យាល័យខ្ញុំបើខ្ញុំអាយុបាល់ខ្ញុំគិតថាគួរតែចាប់ដើមតាំងពីថ្នាក់ទី10ម្លេះតែទី10ចូលវិទ្យាល័យភ្លាមបងអូនមើល10 11 12ហ្នឹងបងអូនគិតថាតើបងអូនសម្រួចអី2 3ឆ្នាំហ្នឹងដើម្បីចូលមហាវិទ្យាល័យតែម្ដងអត់ស្ដាយក្រោយអត់ខុសមានតែ connection យើងអញ្ចឹងនៅបរទេសពេលច្រើនគេរៀនថ្នាក់ទី10 11 12ហ្នឹងគឺជា ព្រិចព្រិចក៏ហើយក៏សម្រាប់ចូលមហាវិទ្យាល័យគេអាចអាចរៀនបាតហាពេញដល់ងេអញ្ចឹងគេរៀនត3 4មុខដែលជាទេពកសលរបស់គេដល់ពេលចូលមហាវិទ្យាល័យមកគេអាចប្រើប្រាស់ជីវិតរបស់គេដើម្បីធ្វើការងារនឹងហ្មងដើម្បីឲ្យមានជីវភាពទូធាពេលដែលយើងចាប់មហាវិទ្យាល័យអញ្ចឹងអត់សូវខាតពេលទេអញ្ចឹងគេប្រើពេល10ដល់10 11 12ហើយមហាវិទ្យាល័យ3ឆ្នាំ6ឆ្នាំដល់ពេលយើង ចូលមហាវិទ្យាល័យហ្មងតែឆ្នាំទី3ទី4ហ្នឹងកឹតព្រ្លៀមព្រ្លៀមអញ្ចឹងយើងគិតថាគិតអត់តាន់ណែឥឡូវឧទាហរណ៍ថាប្អូនចូលចិត្តអឺចង់ចង់ធ្វើ IT អឺអញ្ចឹងប្អូនបានរៀន IT នៅមហាវិទ្យាល័យអញ្ចឹងតែនៅក្នុងឆ្នាំថ្នាក់ទី10ទី11ទី12ប្អូនមានមូលដ្ឋានគ្រឹះ IT ឆ្លាស់នៅចេះអាហ្នឹងឯងវាជួយយើងបានហើយហ្នឹងជាធីបទី2អឺធីបទី3ប្អូនត្រូវធ្វើការងារសមាជិកចិត្តសិនអ្នកខ្លះរៀនចប់ថ្នាក់ទី12ផឹងចូលមហាវិទ្យាល័យហ្មងដល់ពេលអញ្ច តែសម្រាប់ខ្ញុំខ្ញុំគិតថាបងប្អូនទេក្រដាស់ទៅជាសកម្មភាពវិញឧទាហរណ៍បងប្អូនចប់ឆ្នាំទី2បងអូនធ្វើការងារសមាជិកនៅអង្គការណាមួយមួយឆ្នាំវិញសិនទៅឬក៏ក្រុមហ៊ុនណាមួយមួយឆ្នាំវិញសិនទៅបងអូនចាប់បាន explore explore អាការងារចាក់ស្ដែងណាធ្វើទៅធ្វើមកធ្វើទៅធ្វើមកបងអូននឹងថាអូតាមពិតខ្ញុំរៀនឆ្នាំទី2នេះច្រើនមកប៉ុន្តែដល់ពេលខ្ញុំមកធ្វើខ្ញុំមកចូលចិត្តអានេះអញ្ចឹងវាខនិចអាហ្នឹងចូលមហាវិទ្យាល័យហ្មងអញ្ចឹងបងប្អូនអត់ខាត់ពេលទេទៅហ៎អញ្ចឹងពេលដែលបងប បងខ្លះចូលចិត្តធ្វើទស្សនវិទូចាស់ philosopher ចាស់អញ្ចឹងបងប្អូនបងៗចូលហាត់ការបងប្អូនប្រាប់ពេលមួយឆ្នាំយ៉ាងតិចបានដឹងថាខ្លួនឯងអាចចូលចិត្តអីអញ្ចឹងចាំពូពេលលាចូលហាត់ការក្រោយបិទចាប់បាក់ដុំវិញខ្ញុំគិតថាយ៉ាងតិចក៏មួយឆ្នាំដែរដើម្បីបងប្អូនចូលទៅរៀនឬក៏ធ្វើការណាមួយដែលបងអូនពេញចិត្តនៅពេលហ្នឹងបងអូននឹងឃើញកំណប់មាសមួយឬកំណប់ពេជ្រមួយដែលបងអូនគិតថាអូកាលទៅរៀននៅបាក់ដុំគិតថានេះល្អសៀបមកធ្វើនេះនេះល្អជាងអញ្ចឹងណាហើយការចូលហាត់ការសំខាន់ បងប្អូនចូលហាត់ការមុខវិជ្ជាណាស់ដែលបងប្អូនចូលចិត្តដែលបងប្អូនយល់ថាខ្លួនឯងនឹងចូលចិត្តដែរឧទាហរណ៍ថាហាត់ការកន្លះឆ្នាំជំនាញ IT ទៅកន្លះឆ្នាំជំនាញផ្សេងទៅឬជាជំនាញការឬក៏អីចឹងទៅនៅពេលដែលបងប្អូនផ្ទៀងផ្ត់កន្លះឆ្នាំម្ដងហ្នឹងបងនឹងថាអូកន្លែងនេះខ្ញុំចូលចិត្តអានេះអានេះជាទឹកប្រសាទទី1អានេះជាទឹកប្រសាទទី2អញ្ចឹងវាអត់ខាតពេលដល់ពេលចូលមហាជីវ័យតែម្ដងបងអូនរៀនស្រមួយយកអាហ្នឹងដល់ពេលចប់បងអូនរើសជំនាញត្រូវហ្មងដល់ពេល ចត្ត្រិស្ស្ដីទាំងអស់នៅលើក្តារទាំងអស់អញ្ចឹងអត់បានជួយអីដល់បងអូនទេ។ចំណុចទី4ខ្ញុំចង់ឲ្យបងប្អូនស្វែងរយព័ត៌មានខាងក្រៅអំពីការងារឧទាហរណ៍នៅស្រុកគេបើតាមជ្រើសរើសជំនាញទៅមានលទ្ធផលតែពីផ្សារនឹងវាមានដែរវាសម្បូរអញ្ចឹងក្នុងស្រុកគេក៏មានអា website ខ្លះមិន website ខ្លះ website ទាំងអស់របស់អាចារ្យរបស់គេនឹងយើងចូលទៅគេមាន short term medium term long term ឲ្យគេប្រាប់ថា short term skill មានជាជំនាញដែលខ្វះក្នុងរយៈពេលខ្លីរយៈពេលមធ្យមរយៈពេលវែង ដល់ពេល phone ចោះទៅមើលអាហ្នឹងតើបងអូននឹងថាអូរយៈពេល5ឆ្នាំទៀតជំនាញនេះផ្ទូក៏គេត្រូវការអញ្ចឹងបងអូនរៀន3 4ឆ្នាំចាំមកដល់ពេលរយៈពេល when យើងនឹងថា10ឆ្នាំទៀតមិនអាចដល់ពេលរយៈពេលខ្លីពី2ឆ្នាំទៀតមិនអាចអញ្ចឹង loy កោតយើងលោកមុនយើងរៀនចោះរៀនឡើងតើ accounting management management accounting ករណីចោះករណីឡើងឥឡូវជួនជើងគ្នាដល់ពេលឥឡូវក៏ព្រមតើផ្ទូអីគេឥឡូវកំពុងផ្ទូជំនាញ IT ទៅទៀតទៅអាចថារយៈពេល when យូរដល់10ឆ្នាំទៀតវាជួនក៏គ្នាទៀតដែរ បងប្អូនសំខាន់បងប្អូនត្រូវដឹងថាតើទីផ្សារតើអនាគតដែលបងប្អូនចាប់ហ្នឹងគេត្រូវការអីជាងគេយកលេខរៀងលេខ1លេខ2លេខ3មកហើយវាចាំនឹងឲ្យបងប្អូនចូលចិត្តអត់ហើយរៀនចំណេះហ្នឹងគឺអត់ខុសទេចំណុចទី5ខ្ញុំមកឲ្យយល់ថាបងប្អូនមើលធនធានគ្រួសារធនធានតัวខ្លួនណាមានន័យថាចាស់ចាស់មុនចំណាន់មុនជាពពកដែរយើងបងបងយើងគឺមានមុខរបរយគេមុខរបរហ្នឹងអាចចាំយើងរៀនបានឲ្យធំធាត់បានអញ្ចឹងបងប្អូនអាចរៀនចំណេះដើម្បីតោង ហើយយកលបគ្រូយកលបគ្រូសាហ្នឹងអាប់ដេតទៅជាអាជីពអាជីពក្នុងមហាវិទ្យាល័យហើយអាជីពចិញ្ចឹមខ្លួនទៅថ្ងៃអនាគតទៀតពីគ្រូឯងពេលដែលបងអូនកើតមកនៅក្នុងគូសាហ្នឹងបងអូននឹងឃើញលបហ្នឹងគេហៅថាលក់កុំព្យូទ័រលក់ទូរស័ព្ទលក់អីហ្នឹងបងអូនឃើញលបហ្នឹងនៅក្នុងផ្នែករងឯយុយយុយអាដាតាហ្នឹងចូលក្នុងខ្លួនបងអូនហើយទៅពេលដាតាហ្នឹងស្ថិតនៅក្នុងខ្លួនបងអូនហើយ វាពេញព្រៀបហើយវាបកយើងវាពញ្ជុះចិត្តយើងឲ្យរៀននៅមហាវិទ្យាល័យនឹងងារជាងគេដែលតែយើងមានមូលដ្ឋានរឹងមាំហើយហើយអញ្ចឹងពលគាត់ចំចាំយើងនឹងប្រព័ន្ធនឹងបានយើងគัวតែកឹតថារបល់ហ្នឹងมันអាចអាក្រក់ណាស់ណាទេអញ្ចឹងចំពោះខ្ញុំអស់ហើយមាន slash ត្រឹមប៉ុណ្្នឹងស្ិនបងប្អូនបងប្អូនអាចមានចម្ងល់ហើយអាចខមមិនសួរបានអញ្ចឹងបើខុសត្រូវអីសូមអធិស្ឋានបាទសូមអរគុណ